អ្នកជំងឺ COVID 21អ្នកទៀតបានស្លាប់និងឆ្លងថ្មីជាង800អ្នកនៅថ្ងៃនេះលោកហ៊ុនសែនថាលោកធ្វើប្រហែសឲ្យប្រារព្ធពិធីបុណ្យភ្ជុំបិណ្ឌនាំឲ្យមានការឆ្លងជំងឺ COVID 19ពលរដ្ឋរីគុណរបបក្រុងភ្នំពេញដែលចំណាយលុយសន្ធឹកសន្ធាប់ជួលក្រុមហ៊ុនបរទេសលុបលាងកេរ្តិ៍ឈ្មោះអាក្រក់តែយើងក៏នឹងមានបទវិភាគមួយដែរថាតើលោកហ៊ុនសែនអាចបោះបង់វៀតណាមហើយងាកទៅចាប់ចិនដែរឬទេចាស់រួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាលោករនាងជាទីមេត្រីជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានទាំងនេះពុស្ដាអ្នកជំងឺ COVID-19 ចំនួន21អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់កើនឡើងដល់ទៅ 2,200 អ្នកហើយចំពោះករណីឆ្លងថ្មីវិញមានជាង800អ្នកនៅក្នុងថ្ងៃដដែលនេះក្នុងនោះជាង100អ្នកជាករណីនាំចូលពីក្រៅប្រទេសគិតត្រឹមព្រឹកថ្ងៃទី25ខែកញ្ញាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង100,000អ្នកក្នុងនោះអ្នកជាសះស្បើយមានប្រមាណ100,000អ្នកក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី24ខែកញ្ញាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋបានជាង9,800,000អ្នកក្នុងចំណោមអ្នកដែលត្រូវចាក់សរុប100,000អ្នកចំណាយកុមារនិងយុវជនដែលមានអាយុចន្លោះពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង3លាននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់សរុប74លាននាក់ទោះជាយ៉ាងណាចំនួនអ្នកឆ្លងជំងឺ COVID-19 ស្ថិតនៅកម្រិតខ្ពស់នៅឡើយដោយក្នុងមួយថ្ងៃមានចន្លោះពី600នាក់ទៅដល់800នាក់រីឯអ្នកស្លាប់វិញមានចន្លោះពី10នាក់ទៅជាង20នាក់ក្នុងមួយថ្ងៃទន្ទឹមនឹងគ្នានេះការបិទគប់ភូមិស្រុកនៅតែកើតមានជាហូរហែទាំងនៅរាជធានីភ្នំពេញនិងនៅតាមបណ្ដាខេត្តនានាចូលនៅនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាតតងទៅនឹងវិបត្តិនៃការរីករាលដាលដោយជំងឺ COVID-19 នេះដែរមេដឹកនាំរបបឯកបកលោកហ៊ុនសែនទទួលស្គាល់ថាលោកធ្វើប្រហែសដែលអនុញ្ញាតឲ្យរៀបចំពិធីបុណ្យភ្ជុំបិណ្ឌនៅក្នុងឆ្នាំនេះដែលបណ្ដាលឲ្យផ្ទុះរាតត្បាតជំងឺ COVID-19 នៅតាមទីវត្តអារាមគណៈចំនួនអ្នកឆ្លងនិងស្លាប់ដោយជំងឺនេះបានកើនឡើងទ្វេដងសកម្មជនគណៈបកប្រឆាំងជឿថាលោកហ៊ុនសែនមិនមែនធ្វើប្រហែសនោះទេប៉ុន្តែទំនងជាចង់សាកល្បងមើលគុណភាពវ៉ាក់សាំងចិនច្រើនជាងទើបបានជាធ្វើឲ្យមានពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌកាលពីដំបូងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសផ្អាករៀបចំពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌចាប់ពីបិណ្ឌទី4ដល់ថ្ងៃពិធីបុណ្យភ្ជុំបិណ្ឌប៉ុន្តែពុទ្ធបរិស័ទអាចយកចង្ហាន់និងទេយ្យទានវត្ថុប្រគេនព្រះសង្ឃដោយមានការសម្របសម្រួលពីអាជ្ញាធរមូលដ្ឋានលោកហ៊ុនសែនបង្ហោះសារសម្លេងលើ Facebook នៅថ្ងៃទី25ខែកញ្ញានេះថាការរាតត្បាតជំងឺ COVID-19 នៅតាមវត្តអារាមពេលនេះគឺជាបញ្ហាធ្ងន់ធ្ងរនិងគ្រោះថ្នាក់ដល់ជាតិនិងសាសនាប្រមុខរដ្ឋាភិបាលរូបនេះទទួលស្គាល់ថាលោកធ្វើប្រហែសអនុញ្ញាតឲ្យរៀបចំពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌអំឡុងពេលរាតត្បាតជំងឺ COVID-19 ដែលបណ្ដាលឲ្យចំនួនអ្នកឆ្លងនិងស្លាប់ដោយសារជំងឺនេះបានកើនឡើងជាបន្តបន្ទាប់លោកបញ្ជាក់ថារដ្ឋាភិបាលសម្រាប់ផ្អាករៀបចំពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌវិញដើម្បីការពារអាយុជីវិតនិងសុខភាពរបស់ប្រជាពលរដ្ឋព្រោះការជួបជុំនិងប្រមូលផ្ដុំនៅតាមទីវត្តអារាមមិនបានអនុវត្តត្រឹមត្រូវតាមវិធានការសុខាភិបាលខ្ញុំប្រកាសណាខ្ញុំពិតជាមានការព្រឺក្បាលយ៉ាងខ្លាំងប្រសិនបើថ្ងៃនេះមានប្រជាជនទៅតាមវត្តទាំងនោះជំងឺស្រងទាំងនោះនឹងឆ្លងទៅតាមទេហឋានទៅតាមក្រុមគូសារនីមួយនីមួយតែម្ដងនេះយើងគ្រាន់តែយកសំណាក់នៅតាមទីអារាមនៅទីក្រុងភ្នំពេញប៉ុណ្ណោះយើងមិនតាន់បានយកសំណាក់តាមទីអារាមនានានៅតាមបណ្ដាខេត្តនៅឡើយទីលោកហ៊ុនសែនថ្លែងបន្តទៀតថារដ្ឋាភិបាលរបស់លោកបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជូនប្រជាពលរដ្ឋបានចំនួន713លាននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងចំនួន14លាននាក់ប៉ុន្តែចំនួនអ្នកឆ្លងបានកើនឡើងវិញលោកលើកហេតុផលថាវ៉ាក់សាំងដែលចាក់ជូនប្រជាពលរដ្ឋកន្លងមកគ្រាន់តែជួយកុំឲ្យអ្នកឆ្លងជំងឺនេះបានធ្លាក់ខ្លួនឈឺធ្ងន់ធ្ងរនិងស្លាប់តែប៉ុណ្ណោះតែលោកថាការដែលប្រកាន់នៅវិធានការសុខាភិបាលទៅវិញទេទើបជៀសផុតការឆ្លងរាលដាលនៃជំងឺ COVID-19ជុំវិញរឿងនេះជំទប់ទី2ឃុំក្តីរុនស្រុកពួកខេត្តសៀមរាបដែលកំពុងភៀសខ្លួននៅប្រទេសថៃលោកឈុនវ៉ាន់
Look lang ta ka dai pa api tee bon can bun nung chum bun nơ tam tee wat a ram. Ban tfu oi look dak ka song site halo hun sen. Tum nong chit tfu chung tfu tay sal bong lơ kuna pip vat sang robachan. You chun rup ni mơ kuin tavi tina gas of happy ban nung chut a sahra bong robo blue hun sen. Punk ai tê lơ vat sang bong kachu ngu covid up from bun robachan kan long mok nu. Ku mân ton tin nip reset a pip nung bay ka pier sok a pip. Nung chip a pip robo preci for rot ban a lai tê. Chúng mà sân kia các bất chìa bằng to bằng tốt mặt mực này thì được tục mực này những ai chỉ khá bị sốt đây vã sang trên tài mặt đoàn của những khơi tha nông lòng phim đã ở trên bàn màu tốt nạ kịch nước nông bà tì Campuchia lòng tư bảo mang ngay thương cư thả đô rồi bỏ trên đại ôi một tì Campuchia tìm mùi cứ vã sang vì chỉ kích hạ bà đà mùi rồi viên Campuchia chỉ mùi nước trên nông cá dốt vã sang bỏ trên màu bị sốt nước nông bà tì Campuchia anh ấy dưng của miền cá phim bà rộng ចិត្តតេតងទៅនឹងបញ្ហានេះអ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតសេងសេរីសង្កេតឃើញថាការផ្ទុះជំងឺកូវីដ-19នេះបណ្ដាលមកពីការជួបជុំរបស់ប្រជាពលរដ្ឋនៅតាមផ្ទះដោយមិនអនុវត្តតាមវិធានសុខាភិបាលពេញលេងផងនិងប្រសិទ្ធភាពទប់ស្កាត់របស់អាជ្ញាធរពាក់ព័ន្ធផងលោកគាំទ្រដល់រដ្ឋាភិបាលបានសម្រេចចិត្តផ្អាកពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌដោយផ្អែកលើទិន្នន័យបច្ចេកទេសនិងលក្ខ
កលើលក្ខណៈវិទ្យាសាស្ត្រសុខាភិបាលនោះទេប៉ុន្តែការសម្រេចពេលនេះហាក់បង្ហាញចំហស្របទៅនឹងអ្នកបច្ចេកទេសនិងទទួលយកមតិរិះគន់ដើម្បីប្រយោជន៍ទប់ស្កាត់ជំងឺ COVID-19បើសិនជារដ្ឋាភិបាលមានឆន្ទៈនៅក្នុងការចាប់ផ្ដើមស្ដាប់ឬក៏ព្យាយាមយល់អំពីគំនិតផ្ទុយហើយយកគំនិតផ្ទុយហ្នឹងមកជាធៀបចូលនៅក្នុងការសម្រេចចិត្តក្នុងការអនុវត្តការងារដើម្បីឲ្យដំណើរការដឹកនាំរដ្ឋវាប្រសើរឡើងវាមានផលប្រយោជន៍ដល់ពលរដ្ឋអាហ្នឹងខ្ញុំគិតថាវាជារឿងមួយដែលគួរឲ្យចាប់អារម្មណ៍ខ្ញុំគិតថាពលរដ្ឋបច្ចុប្បន្ននេះលោកយល់ថាតើវាប្រព័ន្ធបែបណាដែលជាការសម្ដែងវាប្រព័ន្ធបែបណាជាការធ្វើការពិតប្រាកដណាចាប់វិធានការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 របស់រដ្ឋាភិបាលកម្ពុជាត្រូវបានសាធារណជននិងអ្នកតាមដានស្ថានភាពមួយចំនួនរិះគន់ថាជាវិធានការដែលមានលក្ខណៈនយោបាយច្រើនជាងលក្ខណៈបច្ចេកទេសព្រោះសេចក្តីសម្រេចចិត្តភាគច្រើនចេញមកពីលោកហ៊ុនសែនដោយមិនឆ្លើយតបបានត្រឹមត្រូវនឹងទាន់ពេលវេលាដល់ប្រជាពលរដ្ឋនោះទេជាពិសេសលោកតែងតែច្រានចោលនៅមតិផ្ទុយនានាជាងនេះទៅទៀតទោះជាកម្ពុជាមានវ៉ាក់សាំងកាន់តែច្រើនក៏ដោយក៏តួលេខឆ្លងថ្មីនិងអ្នកស្លាប់ដោយសារជំងឺ COVID-19 មិនបានថមថយនោះឡើយចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីជាទីមេត្រីចាតតងទៅនឹងសក្តិរាជការនៃការយាងនិវត្តរបស់ព្រះមហាក្សត្រឯនេះវិញព្រះមហាក្សត្រព្រះបាទសម្ដេចព្រះបរមមនីតនរោត្តមសីហមុនីនិងសម្ដេចម៉ែបានយាងនិវត្តមកដល់កម្ពុជាវិញហើយនៅរសៀលថ្ងៃទី25ខែកញ្ញានេះក្រោយគង់នៅប្រទេសចិនអស់រយៈពេលជាង1ខែដើម្បីពិនិត្យព្រះរាជសុខភាពក្រុមមេដឹកនាំកម្ពុជាក្នុងរបបក្រុងភ្នំពេញរួមមានប្រធានព្រឹទ្ធសភាលោកសៃឈុំប្រធានរដ្ឋសភាលោកហេងសំរិនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរួមទាំងមន្ត្រីជាន់ខ្ពស់មួយចំនួនទៀតបានទៅទទួលព្រះរាជដំណើររបស់ព្រះអង្គនៅវិលយន្តហោះអន្តរជាតិភ្នំពេញព្រះមហាក្សត្រនរោត្តមសីហមុនីមានព្រះជន្ម99ព្រះវស្សាព្រះអង្គទ្រង់យាងទៅពិនិត្យព្រះរាជសុខភាពនៅប្រទេសចិនជាទៀងទាត់ក៏ប៉ុន្តែជួនកាលទ្រង់ក៏យាងទៅប្រទេសចិនមុនកាលវិភាគដែរនៅពេលដែលរបបលោកហ៊ុនសែនធ្វើច្បាប់ណាមួយដែលប្រឆាំងពីស្មារតីនៃរដ្ឋធម្មនុញ្ញជាឧទាហរណ៍កាលពីដើមខែមីនាឆ្នាំ2021ទ្រង់បានយាងចេញពីប្រទេសកម្ពុជានឹងគង់នៅទីក្រុងប៉េកាំងអស់រយៈពេលជាច្រើនសប្តាហ៍ស្របពេលដែលរបបលោកហ៊ុនសែនកំពុងបង្កើតច្បាប់ស្ដីពីវិធានការទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 និងជំងឺឆ្លងកាចសាហាវនិងប្រកបដោយគ្រោះថ្នាក់ផ្សេងទៀតហើយពាក់កណ្ដាលឆ្នាំ2020នោះគឺព្រះអង្គក៏ទ្រង់យាងទៅប្រទេសចិនដែរចំពេលដែលរបបក្រុងភ្នំពេញចាប់ផ្ដើមធ្វើច្បាប់គ្រប់គ្រងប្រទេសក្នុងភាពអាសន្នអ្នកតាមដានស្ថានភាពនយោបាយយល់ថាព្រះរាជដំណើររបស់ព្រះអង្គនៅពេលនោះគឺដោយសារតែទ្រង់មិនសពព្រះរាជហឫទ័យនៅក្នុងការឡាយប្រហោះលេខាលើការបង្កើតច្បាប់ទាំងនេះព្រោះទ្រង់ដឹងថារបបលោកហ៊ុនសែននឹងយកលេសនេះធ្វើទុកបុកម្នេញថែមទៀតទៅលើសកម្មជនគណបកប្រឆាំងមន្ត្រីសង្គមស៊ីវិលនិងអ្នករិះគន់ដើម្បីរក្សាអំណាចតវងត្រកូលជ
លោករនាងកញ្ញាប្រិមអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអេស៊ីស្រីជាទីមេត្រីចាប់ប្រជាពលរដ្ឋមួយចំនួនខកចិត្តដែលរបបក្រុងភ្នំពេញចំណាយលុយដល់ច្រើនសន្ធឹកសន្ធាប់ក្នុងមួយខែមួយខែជួលក្រុមហ៊ុនបញ្ចុះបញ្ចូលឬ Lobby អាមេរិកឲ្យជួយការពារទង្វើរំលោភសិទ្ធិមនុស្សនិងការបំផ្លិចបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាពួកគាត់យល់ឃើញថារបបឯកបកមួយនេះគួរតែកែលម្អទង្វើអាក្រក់របស់ខ្លួនហើយទុកលុយទាំងនោះជួយដល់ប្រជាពលរដ្ឋដែលកំពុងរងគ្រោះដោយវិបត្តិជំងឺ COVID-19 គឺជារឿងល្អមួយចាប់ពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋមួយចំនួនបញ្ចេញប្រតិកម្មថាការដែលរដ្ឋាភិបាលលោកហ៊ុនសែនចំណាយលុយជិត $70,000ក្នុងមួយខែជួលក្រុមឡប់ប៊ីនៅអាមេរិកដើម្បីឲ្យជួយផ្សព្វផ្សាយចំណុចវិជ្ជមានអំពីកម្ពុជានិងជួយទប់ស្កាត់ការអនុម័តច្បាប់ដាក់ទណ្ឌកម្មគឺជាការចំណាយថវិកាជាតិខ្ជះខ្ជាយឥតប្រយោជន៍ហើយកាន់តែធ្វើរបបនេះមានកេរ្តិ៍ឈ្មោះអាក្រក់ថែមទៀតជាប្រជាពលរដ្ឋមួយរូបរស់នៅខេត្តសៀមរាបលោកនងធារាថ្លែងថាប្រសិនបើរដ្ឋាភិបាលកម្ពុជាបន្តវាយប្រហារអាមេរិកជាសាធារណៈនិងបន្តរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរឥតស្រាកស្រាន្តនោះការចំណាយលុយជាតិយ៉ាងច្រើនជួយក្រុមហ៊ុនបញ្ចុះបញ្ចូលដើម្បីជួយចរចាជាមួយរដ្ឋាភិបាលអាមេរិកឲ្យផ្លាស់ប្ដូរជំហរមកលើកម្ពុជានេះគឺมันអាចជោគជ័យទៅរួចនោះឡើយលោកយល់ឃើញថារដ្ឋាភិបាលគួរតែទុកលុយនេះជួយដល់ប្រជាពលរដ្ឋដែលកំពុងរងគ្រោះពីវិបត្តិជំងឺ COVID-19 ឲ្យបានពេញលេញពេញដៃពេញជើងព្រោះពេលនេះគ្រួសាររបស់លោកដែលកំពុងរស់នៅក្នុងតំបន់ក្រហមឬតំបន់បិទគប់មិនទាន់ទទួលបានជំនួយពីរដ្ឋាភិបាលនៅឡើយខ្ញុំពិតជាសោកស្ដាយខ្លាំងមែនទែនក្នុងនាមខ្ញុំជាយុវជនមកខែ $70,000ចំណាយវាអត់ប្រយោជន៍ទេបើយើងគន់តែគោរពសិទ្ធិមនុស្សស្ដារលទ្ធិប្រជាធិបតេយ្យហើយមានការរៀបចំការបោះឆ្នោតដែលត្រឹមត្រូវសេរីយុត្តិធម៌ទៅវាគ្រប់សពបែបយ៉ាងហើយយើងបានទទួលអនុគ្រោះពន្ធអីផ្សេងផ្សេងផងហើយវាល្អសម្រាប់មុខមាត់កម្ពុជាផងប៉ុន្តែគាត់បែរទៅជាចំណាយលុយអត់ប្រយោជន៍ទៅលើក្រុមហ៊ុនដទៃហើយគាត់បែរទៅជាជិះជន់ធ្វើទុកបុកម្នេញមកលើជីវរដ្ឋធម្មតាឬក៏សកម្មជនសិទ្ធិមនុស្សសកម្មជននយោបាយសកម្មជនបដិឋានអញ្ចឹងវាអត់ល្អទេសម្រាប់មុខមាត់ប្រទេសកម្ពុជាចាស់ជាមួយគ្នានេះប្រជាប្រដ្ឋរស់នៅក្នុងសហគមន៍ក្រីក្រក្នុងខណ្ឌមានជ័យរាជធានីភ្នំពេញលោកស្រីជាពិសីលើកឡើងថារដ្ឋាភិបាលមិនគួរចំណាយលុយរាប់ម៉ឺនដុល្លារក្នុងមួយខែមួយខែជួលក្រុមហ៊ុនបញ្ចុះបញ្ចូលអាមេរិកដើម្បីការពារផលប្រយោជន៍និងមុខមាត់ផ្ទាល់ខ្លួននោះទេក្នុងគ្រាដែលប្រជាប្រដ្ឋកំពុងតែមានជីវភាពលំបាកនិងជំពាក់បំណុលវណ្កក្នុងអំឡុងវិបត្តិជំងឺ COVID-19 នេះចាខ្ញុំអត់គ្រប់ត្រយលោកគ្រូខាងចង់ឲ្យគាត់យកថាវិការគាត់ទៅនេះហ្នឹងយកមកចំណាយលើជាពលរដ្ឋព្រួយជាពលរដ្ឋមែនមានតែខ្ញុំឯងច្រើនគ្រូសាដែលពិបាកលោកគ្រូវេទនាពិបាកខ្លាំងមែនតើពិបាកតាំងពីខែត្រីក៏ស្រកធ្វើការក៏អត់មានការងារធ្វើគេផ្អាករឿងកូវីដហ្នឹងផងឲ្យផងហេតុធនាគារគាត់មែនអាស្រ័យយើងទាំងត្រង់ឯងគាត់អាស្រ័យយើងនេះមែនតែក៏ឲ្យយើងបង់ការប្រចាំដែរជាចំណែកពលករខ្មែរមួយរូបដែលកំពុងធ្វើការនៅក្នុងខេត្តសមុទ្រប្រកានប្រទេសថៃលោកនៅប៊ុនរតនិយាយថាវាមិនមែនជារឿងថ្មីទេដែលរបបលោកហ៊ុនសែនចំណាយលុយឥតប្រយោជន៍ដើម្បីមុខមាត់ផ្ទាល់ខ្លួនហើយមើលរំលងទុក្ខលំបាករបស់ប្រជាពលរដ្ឋក្នុងវិបត្តិជំងឺ COVID-19 ជាពិសេសគឺពលករក្នុងប្រទេសថៃជាពលកររូបនេះយល់ឃើញថាទោះបីជារបបលោកហ៊ុនសែនខំជួលក្រុមហ៊ុន Lobby អាមេរិកក្តីក៏មិនអាចបិទបាំងអំពីអំពើរំលោភសិទ្ធិមនុស្សនិងការបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបានឡើយបសិនជារដ្ឋាភិបាលមានចិត្តបរិញ្ញាជាពលរដ្ឋទឹកប្រកាសថាជាគាត់ទុកលុយនឹងមកជួយជាពលរដ្ឋវិញដែលកំពុងទទួលប្រទះនឹងបញ្ហា COVID-19 នឹងធ្វើឲ្យសេដ្ឋកិច្ចរបស់គាត់នឹងធ្លាក់ចុះដំដាបខ្លាំងគាត់យកលុយនឹងបង្វែរមកជួយវិញព្រោះថាប្រជាប្រិយភាពរបស់គាត់កាន់តែកើនឡើងធ្វើឲ្យជាពលរដ្ឋយើងនឹងគោរពស្រឡាញ់គាត់ឡើងវិញអញ្ចឹងណាខ្ញុំគិតថាការចំណាយលុយជាច្រើនលានដុល្លារអញ្ចឹងក្នុងមួយឆ្នាំមួយឆ្នាំទៅខាងប្រទេសគេអញ្ចឹងគិតថាវាជាចំណុចមួយដែលមិនអាចបិទបាំងទេគឺប្រជាពលរដ្ឋឥឡូវនឹងគាត់មានចំណេះដឹងកាន់តែច្រើនឡើងអញ្ចឹងគិតថារដ្ឋាភិបាលនឹងអសមត្ថភាពក្នុងការជួយជំរុញប្រទេសបែរជាទៅសូកប៉ាន់គេឬក៏ទៅឲ្យខាងក្រុមហ៊ុនគេនៅក្រៅប្រទេសនឹងជួយបិទបាំងចាកការបញ្ចេញប្រតិកម្មរបស់ប្រជាពលរដ្ឋទាំងនេះគឺនៅបន្ទាប់ពីរបបក្រុងភ្នំពេញបានចំណាយប្រាក់ជិត $70,000អាមេរិកក្នុងមួយខែជួសក្រុមហ៊ុនបញ្ចុះបញ្ចូលឬ Lobby ថ្មីមួយទៀតនៅសហរដ្ឋអាមេរិកដើម្បីផ្ដល់សេវាកម្មជួយលុបលាងកេរ្តិ៍ឈ្មោះអាក្រក់របស់ខ្លួនគណៈតំណាងរាស្ត្រសហរដ្ឋអាមេរិកកំពុងជំរុញការអនុម័តច្បាប់ដាក់ទណ្ឌកម្មលើក្រុមមេដឹកនាំកំពូលនៅកម្ពុជារួមមានទាំងលោកហ៊ុនសែនផងដែរ
ចាក្រុមហ៊ុនបញ្ចុះបញ្ជូលថ្មីនេះមានឈ្មោះ Covid Communication ដែលល្បីល្បាញខាងធ្វើជាតំណាងរបបមួយចំនួនដែលមានគេឈ្មោះអាក្រក់បំផុតនៅលើពិភពលោកពាក់ព័ន្ធនឹងអំពើពុករលួយនិងការរំលោភសិទ្ធិមនុស្សជាឯកសារដែលបានដាក់នៅក្រសួងយុត្តិធម៌អាមេរិកបង្ហាញថាឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅរដ្ឋធានី Washington លោកជុំសន្តិរីបានចុះកិច្ចសន្យាជាមួយក្រុមហ៊ុន Covid កាលពីថ្ងៃទី15ខែកញ្ញាជាថ្នូរនឹងប្រាក់ឈ្នួលប្រចាំខែ70,000ដុល្លារអាមេរិកជាក្រុមហ៊ុន Covid បានព្រមព្រៀងផ្តល់សេវាកម្មផ្នែកទំនាក់ទំនងប្រព័ន្ធផ្សព្វផ្សាយនិងសេវាកម្មផ្នែកសារគមនាគមន៍បែបយុទ្ធសាស្ត្រដើម្បីជួយគ្រប់គ្រងដល់ការបង្កើនការយល់ដឹងរបស់សាធារណជនរួមទាំងការធ្វើដំណើរនិងទេសចរសម្រាប់ប្រទេសកម្ពុជាផងដែរជាវិជ្ជាអសីស្រីមិនអាចសុំការឆ្លើយតបរឿងនេះពីអ្នកនាំពាក្យក្រសួងការបរទេសលោកកុយគួងបានទេដោយទូរស័ព្ទហៅចូលពុំមានអ្នកទទួលនៅថ្ងៃទី24និង25ខែកញ្ញាជាទោះជាយ៉ាងណាប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានអះអាងថាការជួសក្រុមហ៊ុនដើម្បីឲ្យជួយសម្របសម្រួលឬ lobby នេះគឺជារឿងស្របច្បាប់ដែលប្រទេសផ្សេងៗទៀតក៏ធ្លាប់ធ្វើបែបនេះដែរដើម្បីឲ្យសហរដ្ឋអាមេរិកបានទទួលស្គាល់និងយល់ពីអ្វីដែលកើតមានឡើងហើយឆ្លើយតបនឹងផលប្រយោជន៍របស់ប្រទេសនីមួយៗជាជំនវិញរឿងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាថុកលោកនីសុខាមានប្រសាសន៍ថាការប្រើវិធីបញ្ចុះបញ្ចោដើម្បីរក្សាមុខមាត់ឬក៏កុំឲ្យមានការដាក់សម្ពាធពីអាមេរិកនេះនឹងមិនមានប្រសិទ្ធភាពលើអ្នកតំណាងរាស្ត្រអាមេរិកនោះទេចាលោកយល់ថាវិធីល្អបំផុតគឺមានតែស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញដែលមិនចាំបាច់ចំណាយលុយហើយចំណេញទាំងមុខមាត់រដ្ឋាភិបាលនិងប្រទេសកម្ពុជាទាំងមូលប្រសិនបើរដ្ឋាភិបាលមានការចំណាយប្រាក់ជួលក្រុមហ៊ុនការលបីជារឿងមួយដែលខ្ជះខ្ជាយទៅលើការចំណាយថវិកាទេបាទបើយើងមើលទៅទោះបីថាក្រុមហ៊ុននឹងគាត់ខិតខំជួយការលបីយ៉ាងណាក៏ដោយពីព្រោះថាគេក៏គេមានការមើលអំពីទស្សនវិជ្ជារួមឬក៏ទស្សនវិជ្ជាជាក់ស្ដែងសម្រាប់នៅប្រទេសកម្ពុជាយើងដែរយើងមិនបាច់ទៅខិតខំជួលក្រុមហ៊ុនដើម្បីទៅលបីទេពីព្រោះពួកគេក៏គេមានអ្នកតាមដានស្ថានភាពនឹងដែរមុននឹងគេធ្វើអ្វីៗមួយចាននេះគឺជាលើកទី3ហើយដែលរបបក្រុងភ្នំពេញបានចំណាយលុយជាតិរាប់សែនដុល្លារក្នុងមួយឆ្នាំដើម្បីជួលក្រុមហ៊ុនអាមេរិកាំងដែលជំនាញច្បាប់និងទំនាក់ទំនងសាធារណៈឲ្យផ្ដល់សេវាកម្មបញ្ចុះបញ្ចូលរដ្ឋាភិបាលនិងស្ថាប័ននីតិបញ្ញត្តិដើម្បីផ្លាស់ប្ដូរគោលនយោបាយរបស់សហរដ្ឋអាមេរិកមកលើកម្ពុជាការជួសក្រុមហ៊ុនលបីអាមេរិកទាំងនេះធ្វើឡើងស្របពេលដែលសមាជិកប្រតិភិនិងរដ្ឋភិរបស់អាមេរិកមកពីគណៈបកសាធារណរដ្ឋនិងគណៈបកប្រជាធិបតេយ្យកំពុងដំណើរការអនុម័តច្បាប់ដាក់ទណ្ឌកម្មលើក្រុមមេដឹកនាំរបស់ក្រុងភ្នំពេញនិងច្បាប់ស្ដីពីការដកហូតប្រព័ន្ធអនុគ្រោះពន្ធទូទៅ GSP ពីកម្ពុជាដោយសារតែការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងការកោះរំលើងនៅលទ្ធិប្រជាធិបតេយ្យប្រព្រឹត្តដោយក្រុមលោកហ៊ុនសែននៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះចា៎នាងខ្ញុំម៉ៅសុធានីវិទ្យុអសីស្រីរដ្ឋធានី Washington ចា៎លោកនាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីចា៎លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាដែលត្រូវបានវៀតណាមលើកបន្ទប់ឲ្យមកកាន់អំណាចនៅកម្ពុជាក្រោយការដួលរលំរលាយនៃរបបខ្មែរក្រហមហាក់បានងាកចេញវិញបន្តិចម្ដងបន្តិចម្ដងពីឥទ្ធិពលទីក្រុងហាណូយទៅចាប់យកទីក្រុងប៉េកាំងដែលជាគូវិវាទរបស់វៀតណាមនៅសមុទ្រចិនខាងត្បូងនៅក្នុងពេលបច្ចុប្បន្នទីក្រុងប៉េកាំងហាក់កំពុងតែមានប្រៀបខ្លាំងជាងវៀតណាមក្នុងការអូសទាញលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាឲ្យកាន់តែជិតស្និទ្ធជាមួយចិនតើនៅពេលខាងមុខកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនអាចបោះបង់វៀតណាមទាំងស្រុងងាកទៅចាប់ចិនដែរឬទេចាសសូមលោកនាងរងចាំស្ដាប់បទវិភាគអំពីរឿងនេះនៅពេលបន្តិចទៀតនេះចាច
ាលោកនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីអតីតសមាជិកសភាអូស្ត្រាលីអះអាងថាក្រុមអ្នកច្បាប់និងមន្ត្រីសិទ្ធិមនុស្សអន្តរជាតិរួមទាំងអ្នកពាក់ព័ន្ធសំខាន់សំខាន់ផ្សេងទៀតបានរួមគ្នាបង្កើតគណៈកម្មការរកការពិតមួយដើម្បីស្រាវជ្រាវពីការរំលោភសិទ្ធិមនុស្សប្រជាធិបតេយ្យនិងការមិនអនុវត្តតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លាររបស់រដ្ឋាភិបាលលោកហ៊ុនសែនក្រុមនេះនឹងជួបជជែកគ្នាលើកទី1នៅថ្ងៃទី23ខែតុលាខាងមុខនេះគឺចាំខួបចំនួនមក30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចាប់ពីរដ្ឋធានី Washington លោកសេចក្តីមានសេចក្តីរាយការណ៍អំពីរឿងនេះអតីតសមាជិកអូស្ត្រាលីលោកហុងលឹមប្រាប់បទសួរអសីស្រីនៅថ្ងៃទី25ខែកញ្ញាថាគណៈកម្មការរកការពិតនេះបានបែងចែកការងារខ្លួនដូចជាសមាជិកគណៈកម្មការមានតួនាទីសួរដេញដោលក្រុមមន្ត្រីសិទ្ធិមនុស្សអន្តរជាតិដែលឃ្លាំមើលការរំលោភសិទ្ធិមនុស្សនៅកម្ពុជាធ្វើជាសាក្សីនិងសាច់ញាតិជនរងគ្រោះដែលត្រូវបានសម្លាប់ក្នុងរបបលោកហ៊ុនសែនឡើងថ្លែងការណ៍ពីបញ្ហារបស់ខ្លួនលោកថាក្រៅពីនេះក៏មានការចូលរួមពីសមាជិកអូស្ត្រាលីនិងក្រុមអ្នកច្បាប់អន្តរជាតិផងដែរលោកបន្តថាគណៈកម្មការរកការពិតនឹងជជែកពិភាក្សាតាមអនឡាញចំនួន6ដងហើយលើកទី1នឹងចាប់ផ្ដើមនៅចំថ្ងៃខួបលើកទី30នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃទី23ខែតុលាខាងមុខគេហៅពួកសាកសីសំខាន់ៗអង្គការអស់នឹងមករៀបរាប់ពីឆ័យខហាដែលបំពេញពីនឹងសិទ្ធិសញ្ញាក្រុងប៉ារីសហ្នឹងណាដែលដូចជាគឺសិទ្ធិជនមនុស្សដែលសំខាន់ខ្លាំងធំៗនឹង Amnesty International មិនគិតដែរហើយនឹងពួក Democracy Institute ណា NDI ហ្នឹងណាបាទហើយនឹង IRR ទៀតហ្នឹងហើយពួក Freedom House សិទ្ធិពួកខាងតេតងសិទ្ធិមនុស្សណាលោកហុងលឹមដែលជាអ្នកផ្ដួចផ្ដើមម្នាក់នៃគណៈកម្មការនេះឲ្យដឹងទៀតថាគោលបំណងនៃការបង្កើតគណៈកម្មការនេះដើម្បីឲ្យភាគីពាក់ព័ន្ធសិក្សាស្រាវជ្រាវនិងបង្ហាញពីការរំលោភសិទ្ធិមនុស្សប្រជាធិបតេយ្យរបស់រដ្ឋាភិបាលកម្ពុជាលោកឲ្យដឹងទៀតថាក្រុមនេះនឹងផ្ដោតសំខាន់លើការពិនិត្យនៃការអនុវត្តរបស់រដ្ឋាភិបាលលោកហ៊ុនសែនក្នុងការគោរពនិងអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសរយៈពេល30ឆ្នាំកន្លងមកនេះលោកឲ្យដឹងទៀតថាប្រសិនបើរកឃើញថារដ្ឋាភិបាលលោកហ៊ុនសែនបានរំលោភបំពានលើករណីទាំងនេះពួកគេនឹងចេញសេចក្តីថ្លែងការណ៍ថ្កោលទោសរដ្ឋាភិបាលលោកហ៊ុនសែននិងស្នើទៅសហគមន៍អន្តរជាតិជាពិសេសក្រមប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជួយធ្វើអន្តរាគមន៍ឲ្យរដ្ឋាភិបាលលោកហ៊ុនសែនងាកមករកគន្លងប្រជាធិបតេយ្យឡើងវិញមានយុទ្ធវិធីដែលអង្គការអន្តរជាតិទាំងមូលហ្នឹងទាំងអស់ហ្នឹងដែលគេអាចមកឲ្យជាចិត្តឲ្យជាគំនិតឲ្យជាអីធ្វើជាអូឡីមពីនេះឬជាអន្តរជាតិហើយទាមទារទៅប្រទេសហត្ថលេខីពាក់ព័ន្ធហ្នឹងគឺថាឲ្យគិតគូររួមជួបបានមកធ្វើឲ្យបានសិទ្ធិសញ្ញាកុងប៉ារីសហ្នឹងគឺថាវាមានថាសុពលភាពឡើងវិញឲ្យសឹមទៅតាមឯកឧត្តមនងដែលអ្នកដែលអង្គការហត្ថជាតិបានរៀបចំតាំងពី30ឆ្នាំមុនហ្នឹងណាបាទសមាជិកសភាខ្មែរអូស្ត្រាលីប្រចាំរដ្ឋវីកតូរីយ៉ាលោកហុងលឹមត្រូវបានតុលាការកម្ពុជាចោទប្រកាន់ពីបទញុះញង់កាលពីឆ្នាំ2016រដ្ឋាភិបាលលោកហ៊ុនសែនក៏បានចេញបំរាមមិនឲ្យលោកហុងលឹមចូលប្រទេសកម្ពុជារដ្ឋាភិបាលលោកហ៊ុនសែនត្រូវបានមតិជាតិនិងអន្តរជាតិរិះគន់ថាបានរំលោភស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលធ្វើឲ្យកម្ពុជាងាកទៅរកចិនខ្លាំងនិងអាចធ្វើឲ្យមានវិបត្តិនយោបាយនិងសេដ្ឋកិច្ចរហូតត្រូវទទួលទណ្ឌកម្មពីប្រទេសលោកសេរីដោយសពថ្ងៃនេះអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកអេសាននិយាយថាការរៀបចំរបស់ក្រុមនេះគឺជាសិទ្ធិរបស់ពួកគេក៏ប៉ុន្តែលោកយល់ថាពួកគេគ្មានសិទ្ធិអ្វីមកបង្ខំរដ្ឋាភិបាលកម្ពុជាឲ្យអនុវត្តតាមការចង់បានរបស់ពួកគេឡើយលោកថាការស្នើសុំឲ្យមានការសើរើនៃការអនុវត្តកិច្ចព្រមព្រៀងសន្តិភាព23ដុល្លារគឺមានតែភាគីកម្ពុជានិងក្រុមប្រទេសម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងនេះប៉ុណ្ណោះដោយសារតែក្រុមនេះមិនជាប់ពាក់ព័ន្ធនឹងកិច្ចព្រមព្រៀងសន្តិភាព23ដុល្លារនៅទីក្រុងប៉ារីសនោះទេព្រោះនេះរដ្ឋាភិបាលកម្ពុជានិយោលោកដើរត្រង់ផ្លូវទៅតាមគោលការណ៍នៃស្មារតីកិច្ចព្រមព្រៀងប៉ារីសហើយដែលស្មារតីសំខាន់បានដាក់បញ្ចូលទៅក្នុងក្រមសាររដ្ឋធម្មនុញ្ញនៃប្រទេសជាណាចក្រកម្ពុជារួចហើយដែលដូចជាការធ្វើនេះវាត្រឹមចេតនាទឹកចិត្តដើម្បីដាក់បន្ទុកស្រាវជ្រាវយ៉ាងណាក៏ដោយព្រោះមានពលរេវិនិច្ឆ័យរួចទៅហើយចង់ដាក់បន្ទុកដាក់កំហុសមកលើរដ្ឋាភិបាលគណៈប្រជាជនកម្ពុជាក្នុងការដឹកនាំប្រទេសនឹងឯង
កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសត្រូវបានបង្កើតឡើងដោយភាគីខ្មែរ4ក្រុមកាលពីថ្ងៃទី23ខែតុលាឆ្នាំ1991ដោយមានតំណាងមកពី19ប្រទេសចូលរួមដើម្បីបញ្ចប់សង្គ្រាមនៅក្នុងប្រទេសកម្ពុជាក៏ឡងទៅគណៈបកប្រឆាំងនិងអ្នកឃ្លាំមើលបញ្ហាសង្គមមួយចំនួនបានស្នើទៅបណ្ដាប្រទេសហត្ថលេខីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យកោះប្រជុំជាបន្ទាន់មួយដើម្បីពង្រឹងការអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចានៅក្នុងឱកាសខួប28ឆ្នាំនៃទិវាប្រកាសឲ្យប្រើប្រាស់រដ្ឋធម្មនុញ្ញដែលបានធ្វើឡើងកាលពីថ្ងៃទី4ខែកញ្ញាម្សិលមិញចាយើងឥឡូវនេះយើងមានសម្ភាសមួយដែលយើងមានជ្រុងមួយអំពីសេរីភាពការងាររបស់សង្គមស៊ីវិលដែលបានធានាដោយរដ្ឋធម្មនុញ្ញឲ្យមានការកកើតឡើងនោះចាឥឡូវនេះយើងមានភ្ញៀវរបស់យើងមួយរូបគឺលោកកនសវាងចាជំរាបសួរលោកកនសវាងចាលោកកនចាលោកកនសវាងគឺជាអ្នកសម្របសម្រួលផ្នែកអង្កេតនិងតស៊ូមតិនៃអង្គការ KHMER ដែលលោកចូលសម្ភាសផ្ទាល់ជាមួយយើងជុំវិញបញ្ហានេះលោកកនសវាងគឺថាតកតងទៅនឹងបញ្ហានេះយើងនឹងជជែកគ្នាថាតើវត្តមានរបស់អង្គការសង្គមស៊ីវិលនឹងមានផលប្រយោជន៍អីខ្លះដល់សង្គមជាតិហើយហេតុអីក៏មានស្មារតីនៃការជំរុញឲ្យមានការកកើតឡើងមានការធានាដោយច្បាប់រដ្ឋធម្មនុញ្ញនោះចាប្រទេសមួយដែលមានអង្គការមហាជនច្រើននឹងគឺបានផ្ដល់ឲ្យឬក៏ជួយជាវិភាគទាននៅក្នុងការជួយជាការអភិវឌ្ឍដល់ប្រទេសជាតិដែរព្រោះថាប្រទេសមួយមួយដែលមានអង្គការសង្គមស៊ីវិលនឹងអាចថាជាផ្នែកជាចំណោះព្រោះរដ្ឋាភិបាលនឹងមិនអាចធ្វើការគ្រប់ជ្រុងជ្រោយពេញលេញទេអាចនៅមានភាពខ្វះចន្លោះអីចឹងដែរប៉ុន្តែសូម្បីតែសហរដ្ឋអាមេរិកនេះក៏គេមានអង្គការសង្គមស៊ីវិលច្រើនដែរចាហើយសង្គមដែលគ្មានអង្គការសង្គមស៊ីវិលសោះនឹងយើងដឹងហើយដោយសង្គមនៅរបបកុម្មុយនីសខ្មែរក្រហមចានៅក្នុងសម័យជំនាន់រដ្ឋកម្ពុជាអញ្ចឹងគឺថាគ្មានអង្គការណានៅក្នុងស្រុកទេក៏គ្មានអ្នកកសែតគ្មានអ្នកសារព័ត៌មានអីដែរហើយដូច្នេះអ្វីដែលធ្វើឡើងហ្នឹងគឺបកនឹងរដ្ឋធ្វើតាមតែចិត្តទាំងអស់ហេតុអីបានជាងាកមកសំណួរទៅកាន់លោកកនសវាងវិញហេតុអីបានជារដ្ឋធម្មនុញ្ញហ្នឹងកំណត់ឲ្យមានការបង្កើតនៅអង្គការសមាគមអញ្ចឹងតើអង្គការសមាគមនោះមានសារៈសំខាន់អីយ៉ាងម៉េចខ្លះទៅចាដល់សង្គមជាតិចាបាទសូមអរគុណដល់អ្នកសម្ពោធហើយសូមជម្រាបដល់បងប្អូនប្រជាពលរដ្ឋក៏ដូចជាអ្នកស្ដាប់នៅសំឡេងវិទ្យុស៊ីសេរីផ្នែកបាទតកតងនឹងចំណុចនេះយើងពិនិត្យមើលសារបាននៃប្រទេសយើងវិញគឺថាប្រទេសយើងការមុន28ឆ្នាំមុននេះបាទនិយាយចំគឺមុនឆ្នាំ1979គឺឃើញថាប្រទេសយើងមានការកើតសង្គ្រាមជារំរាយជាច្រើនបាទដែលឆ្លងពីរបបមួយទៅរបបមួយគឺថាមានការលំបាកខ្លាំងណាស់រហូតទៅដល់សង្គ្រាមនេះបានអូសឡាយរហូតមកជារឿយៗដល់ឆ្នាំ1991នេះគឺមានការព្រមព្រៀងគ្នាពីភាគីពាក់ព័ន្ធរបស់ខ្មែរហ្នឹងបាទដែលដូចលោកបើកព័ត៌មានបានលើកឡើងខាងដើមហ្នឹងថាមានខ្មែរជាច្រើនក្រុមបាទ3-4ក្រុមហ្នឹងបានចែកគ្នាហើយដើម្បីស្ដារនៅប្រទេសឡើងវិញហើយនៅក្នុងនោះយើងឃើញថាមានកិច្ចព្រមព្រៀងមួយនៅថ្ងៃទី23តុលាឆ្នាំ1991ហ្នឹងរហូតដល់បានបង្កើតនៅរដ្ឋធម្មនុញ្ញនឹងតែម្ដងបាទអញ្ចឹងយើងមើលនៅក្នុងរដ្ឋធម្មនុញ្ញនេះគឺបានចែងច្បាស់នៅខាងដើមនេះគឺថាប្រជាជាតិហ្នឹងគឺរួមគ្នាដើម្បីកសាងសន្តិភាពហើយនៅក្នុងនោះមានការកំណត់នៅគោលការណ៍សំខាន់ជាពិសេសយើងមើលនៅក្នុងរដ្ឋធម្មនុញ្ញនេះវាបានប្រទេសយើងបានចុះនៅស្ថាប័ននេះបាទជាពិសេសគឺការទទួលយកនៅគោលការណ៍សិទ្ធិសញ្ញាឬក៏កតិកាសញ្ញាទាំងឡាយតាក់ទងជាមួយនឹងបញ្ហាសិទ្ធិមនុស្សនៅក្នុងនោះគឺហើយក៏មានការចែងទៀតដែរពាក់ព័ន្ធនឹងសិទ្ធិបរតរួមទាំងការបង្កើតឲ្យចែងឲ្យមានការចូលរួមខាងផ្នែកជីវភាពនយោបាយក៏ដូចជាការបង្កើតខាងផ្នែកនយោបាយរួមទាំងការបង្កើតនៅក្នុងការចូលរួមនឹងអង្គការសង្គមស៊ីវិលផងដែរបាទអញ្ចឹងបើយើងពិនិត្យមើលនៅក្នុងចំណុចនេះគឺរឿងដែលសំខាន់នៅក្នុងការបង្កើតនៅក្នុងអង្គការសង្គមស៊ីវិលនេះក៏មានការចែងនៅក្នុងច្បាប់ផងដែរជាពិសេសនៅក្នុងមាត្រាទី42នៅក្នុងរដ្ឋធម្មនុញ្ញហ្នឹងគឺថាការបង្កើតហ្នឹងគឺថារឿងសំខាន់គឺការឲ្យជួយគ្នាណានៅទៅវិញទៅមករបស់អង្គការមហាជនហ្នឹងណាជាពិសេសគឺអង្គការមហាជនគឺការបង្កើតហ្នឹងគឺក្នុងគោលបំណង
ដើម្បីកសាងណេះដើម្បីជួយនៅសមត្ថភាពរបស់សង្គមហើយនេះគឺអ្វីដែលមានការចែកហ្នឹងគឺរឿងសំខាន់ហ្នឹងប៉ុន្តែមិនត្រឹមតែប៉ុណ្្នឹងទេណេះបើយើងមើលទស្សនវិជ្ជាជាក់ស្ដែងនៅក្នុងអង្គការសង្គមស៊ីវិលគឺក៏មានការទូតទីសំខាន់ផ្សេងទៀតដែរបាទគឺរឿងសំខាន់នោះគឺសង្គមស៊ីវិលប្រៀបបានដូចជាកញ្ចក់ដែលសម្រាប់ឆ្លុះសង្គមកញ្ចក់ដែលសម្រាប់បង្ហាញអំពីការអនុវត្តរបស់រាជរដ្ឋាភិបាលដែលរាជរដ្ឋាភិបាលនេះមកកាន់នៅក្នុងតាមរយៈការបោះឆ្នោត5ឆ្នាំម្ដងនេះគឺថាជាឆន្ទៈឬក៏ជាអ្វីដែលប្រជាពលរដ្ឋបានប្រគល់ទូរទស្សន៍ឲ្យអញ្ចឹងប្រជាពលរដ្ឋនោះអាចដើរតួនៅការទៀមទាការពិនិត្យមើលនិងការជួយជាច្រើនណាស់តាមរយៈអង្គការសង្គមស៊ីវិលណាតាមរយៈតំណាងរាស្ត្ររបស់ខ្លួនហ្នឹងបាទដែលមានចៃនៅក្នុងរដ្ឋធម្មនុញ្ញក៏ដូចជាមានចៃក្នុងច្បាប់ស្ដីពីសមាគមនិងអង្គការក្រៅរដ្ឋាភិបាលផងដែរនេះហើយគឺជាចំណុចមួយសង្គមដែលចូលរួមជួយគ្នាទៅវិញទៅមកទៅសង្គមហើយជំនាញដែរថាការចូលរួមជួយគ្នានេះគឺវាមានច្រើនផ្នែកណាស់បាទនៅរបស់អង្គការសង្គមស៊ីវិលអង្គការសង្គមស៊ីវិលខ្លះមានតួនាទីធ្វើកិច្ចការងារខាងអភិវឌ្ឍទៅបាទដូចជាការកសាងផ្លូវការកសាងហេដ្ឋារចនាសម្ព័ន្ធការជួយពិនិត្យមើលទៅលើការអភិវឌ្ឍនៅមូលដ្ឋានតាក់ទងនឹងការអភិវឌ្ឍផ្សេងៗបាទហើយមានអង្គការខ្លះទៀតក៏បានចូលរួមផ្នែកជាតិថ្វាយឬក៏សិទ្ធិមនុស្សបាទដូចតាក់ទងដូចជា Conference ហ្នឹងបានជាអង្គការមួយដែលបង្កើតឡើងសម្រាប់ចូលរួមនៅក្នុងដំណើរការនៃដំណើរការនៃការបោះឆ្នោតជាដើមចឹងបាទដែលយើងមានការជួយទីការងារច្រើនលើការបោះឆ្នោតនិងជាតិថ្វាយបាទតាមរយៈការជួយនេះហើយគឺជាចំណែកមួយដែលយើងបានចូលរួមជួយសង្គមនិងធ្វើឲ្យសង្គមនេះមានការយល់ដឹងនិងពង្រឹងនៅគោលការណ៍លទ្ធិប្រជាធិបតេយ្យបាទចាលោកកនសវាងបានលើកឡើងអំពីសារៈប្រយោជន៍សារៈសំខាន់របស់ក្រុមអង្គការសង្គមស៊ីវិលហើយលោកក៏បានលើកនៅចំណុចមួយនឹងតកតងនឹងត្រង់មេត្រា42ចានៃច្បាប់នៃរដ្ឋធម្មនុញ្ញនឹងគឺត្រង់ចំពុកទី3អំពីសិទ្ធិនិងករណីកិច្ចរបស់ប្រជាពលរដ្ឋនឹងត្រង់ចំណុចនេះខ្ញុំចង់លើកអានជូនលោកអ្នកនាងបន្តិចទេគឺថាមេត្រា42នឹងចែងថាប្រជាពលរដ្ឋមានសិទ្ធិបង្កើតសមាគមនិងអង្គការនយោបាយនិងគណៈបកនយោបាយសិទ្ធិនេះត្រូវកំណត់នៅក្នុងច្បាប់ហើយប្រជាពលរដ្ឋទាំងឡាយអាចចូលរួមនៅក្នុងអង្គការមហាជនជួយគ្នាទៅវិញទៅមកការពារសមិទ្ធផលជាតិនិងសណ្ដាប់ធ្នាប់សង្គមចាតើងាកមករឿងស្ថានភាពនៅក្នុងប្រទេសកម្ពុជាយើងបច្ចុប្បន្នវិញលោកកនស្វាងមើលឃើញថាមានការឆ្លើយតបនិងធានាដោយដែលមានចែងនៅក្នុងស្មារតីនៃរដ្ឋធម្មនុញ្ញឯបែបណាដែរចាបាទសូមអរគុណតាមពិតទៅដំណើរការនៃការឆ្លើយតបនៅក្នុងការអនុវត្តនៅក្នុងចំណុចនេះគឺមានចំណុចខ្លះក៏អាចអនុវត្តបានហើយចំណុចខ្លះក៏មិនទាន់បានពេញលេញផងដែរបាទសម្រាប់នៅអង្គការសង្គមស៊ីវិលជាពិសេសអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិជាដើមចឹងហើយយើងមើលឃើញនៅក្នុងរដ្ឋធម្មនុញ្ញនេះគឺបានចែកនឹងការចូលរួមជួយគ្នានៅក្នុងអង្គការមហាជនជាដើមប៉ុន្តែជាទូទៅការអនុវត្តនៅចំណុចខ្លះការចែកនៅក្នុងច្បាប់គឺថាយើងឃើញថាវាមានភាពល្អប្រសើរហើយកន្លែងខ្លះគឺអនុវត្តបានកន្លែងខ្លះក៏មានការអនុវត្តទៅវាមានចំណុចច្រឡំប្រហែលប៉ុន្តែទោះបីយ៉ាងណាក៏ដោយភាពចាក់ស្ដែងនៅក្នុងមូលដ្ឋានដែលអាជ្ញាធរថ្នាក់ក្រោមជាតិនៅក្នុងការអនុវត្តនៅក្នុងគោលការណ៍នៃច្បាប់នេះគឺថាมันបានពេញលេញទេយើងមើលឃើញនៅចំណុចដែលมันបានពេញលេញហ្នឹងគឺចំណុចមួយចំនួនដែលយើងធ្លាប់បានទៅចែកហើយជាមួយនឹងក្រសួងមហាផ្ទៃបាទជាមួយនឹងភាគីពាក់ព័ន្ធផ្សេងៗប៉ុន្តែដំណើរការនេះក៏នៅតែមានការខ្វះខាតដែរឧទាហរណ៍ដូចជាយើងមើលឃើញនៅក្នុងច្បាប់ដែលមិនត្រូវបានឲ្យមានការអនុញ្ញាតនៅក្នុងសកម្មភាពទេប៉ុន្តែការអនុញ្ញាតតាក់ទងសកម្មភាពរបស់អង្គការសង្គមស៊ីវិលមួយចំនួនមានការរាំងស្ទះដោយសារតែអាជ្ញាធរណាលោកត្រូវការទៀមទានៅឯកសារឬក៏បែបបទនេះឬក៏ការអនុញ្ញាតនេះអនុញ្ញាតនោះជាដើមអញ្ចឹងប៉ុន្តែជាទូទៅនៅក្នុងច្បាប់គឺมันបានចែងអំពីការអនុញ្ញាតទេហើយរហូតទៅដល់ការចែងរបស់ក្រសួងមួយលើកជា2លើករហូតដល់3លើកมันឲ្យមានការសុំការអនុញ្ញាតក៏ដោយបាទក៏ប៉ុន្តែនៅតែមានការខ្វែងគ្នាហើយគឺខ្វែងនោះគឺថាភាគច្រើនគឺអាជ្ញាធរនោះគឺសុំឲ្យមានការជូនជាព័ត៌មានចុងក្រោយគឺជូនជាព័ត៌មានក៏ប៉ុន្តែជាទូទៅការជូនជាព័ត៌មាននេះគ
ឺវាមិនមែនដូចជាការជូនទេពេលខ្លះជាទៅជាការសុំផ្ដល់ជាព័ត៌មានអីហ្នឹងគឺទៅជាការសុំអនុញ្ញាតវិញអញ្ចឹងបើសិនជាអាជ្ញាធរមើលឃើញថាมันអាចឲ្យបានឬក៏ការងារនោះមើលទៅហាក់ដូចជាมันនឹងថាលោកគិតយ៉ាងម៉េចទេប៉ុន្តែការងារខ្លះឧបមាតកការបណ្ដោះបណ្ដាលអីដូចកន្លងមកយើងមើលឃើញការបណ្ដោះបណ្ដាលតាក់ទងជាមួយនឹងរឿងប្រជាពលរដ្ឋសហគមន៍ដែលគាត់តាក់ទងជាមួយនឹងរឿងប្រទៅការចំមួននេះតាមណាបាទមួយឆ្នាំពីរឆ្នាំមុននេះមានការហាមឃាត់អីមិនអោយមានការបណ្ដោះបណ្ដាលជាដើមហើយជាមួយខ្លះទៀតយើងមើលតាក់ទងជាមួយនឹងរឿងសហគមន៍នៅមូលដ្ឋានអញ្ចឹងតាមពិតទៅសហគមន៍នៅមូលដ្ឋានគឺជាកាហៅក្រមនៃជាបរដ្ឋមួយណាដែលគាត់ធ្វើកិច្ចការងារនៅក្នុងសហគមន៍ផងគាត់ប៉ុន្តែជាទៅដើម្បីការពារនៅផលប្រយោជន៍ការពារនៅសមិទ្ធផលនៅក្នុងសហគមន៍របស់គាត់ហ្នឹងសម្រាប់អ្នកដែលរស់នៅក្នុងសហគមន៍ក៏ដូចជាបរដ្ឋទូទៅដែរដូចជាសហគមន៍ព្រៃឈើអីជាដើមអញ្ចឹងប៉ុន្តែយើងមើលការអនុវត្តនៅចំណុចទាំងអស់នេះគឺថាมันត្រូវបានសហការដោយពេញលេញជាមួយអាជ្ញាធរទេតែតែមានការលើកឡើងអំពីបញ្ហាត្រង់នេះត្រង់នោះជាដើមអញ្ចឹងបាទហើយឬមួយក៏ពេលខ្លះគឺថាទាមទារឲ្យត្រូវមានឯកសារត្រូវមានការចុះបញ្ជីឲ្យដែលជាឧបសគ្គមួយដែលធ្វើឲ្យពួកគាត់នឹងមិនអាចមិនមានការបំពេញបានអញ្ចឹងចំណុចទាំងអស់នេះហើយដែលជាចំណុចមួយដែលឆ្លើយតបជាមួយនឹងច្បាប់ដែលនិយាយអំពីថាការបង្កើតអង្គការមហាជនការចូលការសិទ្ធិសេរីភាពក្នុងការបង្កើតនឹងគឺថាចូលរួមក្នុងគម្រោងចូលរួមសម្រាប់ការពារសមិទ្ធផលសង្គមការពារផលប្រយោជន៍សង្គមនេះគឺថាយើងមើលចំណុចទាំងអស់នេះគឺមិនទាន់បានពេញលេញទេដូចអ្វីដែលខ្ញុំបានលើកឡើងហ្នឹងហើយរដ្ឋាភិបាលក៏ទៅគួរតែពិនិត្យប៉ុន្តែសូមជម្រាបដែរថាយើងបានទៅជួយច្រើនជាមួយនឹងរដ្ឋាភិបាលតាមរយៈក្រមការងារបច្ចេកទេសរបស់ក្រសួងហាតេតាក់ទៅរឿងច្បាប់អីជាដើមអញ្ចឹងគឺថាមានការយល់គ្នាច្រើនក៏ប៉ុន្តែការអនុវត្តនៅមូលដ្ឋាននៅតែមិនទាន់ពេញលេញទេហើយថ្មីនេះខ្ញុំបានទៅជួយជាមួយនឹងអញ្ញើធមមូលដ្ឋានតាក់ទងនឹងចំណុចការអនុវត្តនេះគឺថាលោកនៅតែទៀមទាជាគេហៅថាការផ្ដល់ជាព័ត៌មានបាទហើយយើងដឹងហើយការផ្ដល់ជាព័ត៌មាននេះគឺមិនមែនជាអ្វីគ្រាន់តែការជូនដំណឹងទៅចប់សពគ្រប់ទេពេលការផ្ដល់ព័ត៌មានវាខ្លះទៅជាការអនុញ្ញាតអីជាដើមអញ្ចឹងដែលធ្វើឲ្យមានការខ្វែងគំនិតក្នុងការបកស្រាយនៅក្នុងចំណុចមួយមួយទាំងអស់នេះបាទចាអរគុណច្រើនលោកកនសវាងតាមពិតទៅមានរឿងច្រើនណាស់ដែលត្រូវលើកឡើងមកនិយាយពេលនេះតែដោយសារតែយើងមិនមានពេលវេលាច្រើនទេមកសំណួររបស់ខ្ញុំចុងក្រោយលោកកនសវាងមានពេល2នាទីចង់ឲ្យលោករៀបរាប់បន្តិចថាអញ្ចឹងដើមធ្វើម៉េចទៅបើលោកបានលើកឡើងថាមើលទៅហាក់ដូចជាមិនទាន់មានការឆ្លើយតបអីដូចតែមានចែងនៅក្នុងស្មារតីនៃរដ្ឋធម្មនុញ្ញនេះលោកក៏បានលើកឡើងដែរអំពីសហគមន៍ហ្នឹងក៏សហគមន៍ដីធ្លីសហគមន៍ព្រៃឈើការពារធនធានធម្មជាតិនិងសហគមន៍នេសាទអីហ្នឹងគឺពួកគាត់ក៏ជាផ្នែកមួយនៃអង្គការមហាជនដែរហើយជាសង្គមស៊ីវិលដែរមិនមែនខាងរដ្ឋាភិបាលទេអញ្ចឹងគាត់ក៏មានទូនាទីសំខាន់ដែរអញ្ចឹងធ្វើម៉េចទៅដើម្បីឲ្យអង្គការជាតិនិងអន្តរជាតិអាចដំណើរការប្រកបទៅដោយពេញលេញចាអាចជួយដល់ប្រជាពលរដ្ឋហើយអាចជួយជាផលប្រយោជន៍ដល់សង្គមជាតិប្រទេសជាតិបាននោះធ្វើយ៉ាងម៉េចទៅលោកចាការបើកសេរីភាពមួយឲ្យការអនុវត្តដោយមិនមានការរារាំងផ្នែកច្បាប់ណាគឺជារឿងមួយដែលប្រសើរបំផុតហើយក៏ឡងមកតែងតែលើកឡើងថាការគ្រប់គ្រងការពិនិត្យមើលត្រូវតែមានបើមិនចឹងទេធ្វើឲ្យដែលធ្លាប់តាមខ្ញុំលើដែរតែធ្លាប់លើកឡើងគឺថាមានអ្នកនយោបាយមួយចំនួនហ្នឹងតែតែលើកឡើងថាប្រទេសកម្ពុជាជាឋានសួគ៌របស់អង្គការសង្គមស៊ីវិលអីជាដើមតាមពិតវាមិនមែនជារឿងមួយដោយការលើកឡើងទេយើងមើលច្បាប់នៅក្នុងក្រមព្រហ្មទណ្ឌក៏មាននៅក្នុងរដ្ឋបព្វនីក៏មានដែរក្រមរដ្ឋបព្វនីក៏មានថាតែមានច្បាប់ទាំងអស់អញ្ចឹងការអនុវត្តទាំងឡាយណាដែលខុសហ្នឹងគឺថាអាចអនុវត្តប្រើប្រាស់ច្បាប់ទាំងអស់ហ្នឹងបានណាមិនបាច់យើងប្រើប្រាស់រហូតទៅដល់មាត្រាខ្លះដែលធ្វើឲ្យវាមានការរាំងស្ទះដល់ដំណើរការរបស់អង្គការសង្គមស៊ីវិលទេព្រោះអង្គការសង្គមស៊ីវិលគឺគោលបំណងសំខាន់គឺថាជួយទៅដល់ប្រជាពលរដ្ឋណាបាទសម្រាប់ជួយដល់រាជរដ្ឋាភិបាលដែលជាកញ្ចក់មួយបង្ហាញនូវភាពខ្វះខាតឬក៏ភាពដែលមិនទាន់បានពេញលេញប៉ុន្តែបើសិនជាកញ្ចក់នេះត្រូវបានមិនបានជូតឲ្យទៅបានបំបីចក់ឬកញ្ចក់ហ្នឹងឬយកកញ្ចក់ហ្នឹងទៅទុកចេញទុកចោលដោយមិនបានពិនិត្យមើលហើយជាប្រទូកញ្ចក់ហ្នឹងប្រហែលទៅវាខុសនេះខុសនោះអាហ្នឹងគឺវាមិនជារឿងមួយដែលល្អទេអញ្ចឹងរឿងសំខាន់គឺថាទទួលយកនៅតាមពិតហើយធ្វើការដោះស្រាយចឹងទៅគឺហើយកុំឲ្យមានឧបសគ្គទៅដល់នៃការអនុវត្តនៅគោលការណ៍សកម្មភាពដោយសេរី
ដោយត្រឹមត្រូវទៅអានឹងគឺជាចំណុចមួយដែលយើងមានការឆ្លើយតបហើយការវានឹងអភិវឌ្ឍប្រទេសជាតិរបស់អ្នកគ្នាហើយបាទចាអរគុណច្រើនលោកកនស្វាងដែលលោកបានចែកចំណាយពេលមានតម្លៃចូលរួមនៅក្នុងការផ្ដល់បទសម្ភាសឲ្យវិទ្យុអេស៊ីត្រីនេះរាត្រីនេះចាសូមអរគុណនិងជំរាបលាលោកស្វាងត្រឹមប៉ុណ្ណេះសិនចាបាទសូមអរគុណបាទជំរាបលាបាទវិភាគចាលោកនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីចាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាដែលត្រូវបានវៀតណាមលើកបន្ទប់ឲ្យកាន់ដំអំណាចនៅកម្ពុជាក្រោយការដួលរលំរលាយនៃរបបខ្មែរក្រហមហាក់បានងាកចេញបន្តិចម្ដងបន្តិចម្ដងពីឥទ្ធិពលទីក្រុងហាណូយទៅចាប់យកទីក្រុងប៉េកាំងដែលជាគូវិវាទរបស់វៀតណាមនៅសមុទ្រចិនខាងត្បូងក្នុងពេលបច្ចុប្បន្ននេះទីក្រុងប៉េកាំងហាក់កំពុងតែមានប្រៀបខ្លាំងជាងវៀតណាមនៅក្នុងការអូសទាញលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាឲ្យកាន់តែជិតស្និទ្ធជាមួយចិនតើនៅពេលខាងមុខកម្ពុជាក្រោមការដឹកនាំរបស់របបលោកហ៊ុនសែនអាចបោះបង់ចោលវៀតណាមទាំងស្រុងងាកទៅចាប់ចិនដែរឬទេចាសសូមអញ្ជើញលោកនាងស្ដាប់បទវិភាគមួយរបស់លោកសេចក្ដីអំពីរឿងនេះយ៉ាងពិសាដូចតទៅក្រោយការដួលរលំនៃរបបខ្មែរក្រហមនៅដើមឆ្នាំ1979លោកហ៊ុនសែនដែលកាលនោះទើបតែមានអាយុ27ឆ្នាំមិនត្រូវបានមេដឹកនាំវៀតណាមលើកបន្ទប់ឲ្យកាន់តំណែងក្នុងជួរថ្នាក់ដឹកនាំកំពូលកំពូលនៃរបបថ្មីគឺរបបសាធារណរដ្ឋប្រជាមានិតកម្ពុជានោះទេរហូតដល់ថ្ងៃទី14ខែមករាឆ្នាំ1985ទើបលោកទទួលបានតំណែងជានាយករដ្ឋមន្ត្រីជាផ្លូវការជាតំណែងដែលលោកបានកាន់រហូតមកទល់នឹងពេលបច្ចុប្បន្ននេះតាមការលើកឡើងរបស់លោកប៉ែនសវណ្ណដែលជាអតីតនាយករដ្ឋមន្ត្រីកម្ពុជាមុនលោកចាន់ស៊ីនិងលោកហ៊ុនសែនបានឲ្យដឹងថាវៀតណាមជ្រើសរើសលោកហ៊ុនសែនឲ្យកាន់តំណែងកំពូលនៅពេលនោះក៏ដោយសារតែលោកហ៊ុនសែនគឺជាអ្នកនយោបាយស្មោះត្រង់នឹងប្រទេសវៀតណាមលោកប៉ែនសវណ្ណបានរៀបរាប់នៅក្នុងសៀវភៅរបស់គាត់ថាគឺលោកហ៊ុនសែននេះឯងគឺជាអ្នកចូលរួមគំនិតជាមួយនឹងវៀតណាមចាប់ខ្លួនលោកបញ្ជូនទៅដាក់គុកនៅប្រទេសវៀតណាមក្នុងឆ្នាំ1981ដោយសារតែលោកប្រឆាំងនឹងគោលនយោបាយរបស់វៀតណាមនៅកម្ពុជាហើយលោកហ៊ុនសែននេះឯងជាអ្នកចោទលោកប៉ែនសវណ្ណថាជាអ្នកមានចិត្តចង្អៀតចង្អល់ចំពោះវត្តមាននៃជនជាតិវៀតណាមនៅក្នុងទឹកដីប្រទេសកម្ពុជាបាទនិយាយអំពីទំនាក់ទំនងជាមួយនឹងរដ្ឋាភិបាលចិននៅពេលនេះវិញលោកហ៊ុនសែនស្អប់ចិនខ្លាំងណាស់នៅក្នុងសំណេរមួយកាលពីឆ្នាំ1988លោកហ៊ុនសែនបានថ្កោលទោសចិនថាចិនជាឫសគល់នៃអំពើសោកនាដកម្មទាំងឡាយនៅកម្ពុជាចំណែកជនជាតិចិននៅពេលនោះបានលួចរៀនភាសាជនជាតិខ្លួនឯងដោយសម្ងាត់ព្រោះថារបបសាធារណរដ្ឋប្រជាមានិតកម្ពុជាបានហាមឃាត់មិនឲ្យមានការផ្សព្វផ្សាយវប្បធម៌ចិននៅកម្ពុជានោះទេខណៈដែលសាលារៀនភាសាចិនក៏ត្រូវបានរដ្ឋាភិបាលរបបនោះដាក់បំរាមមិនឲ្យដំណើរការឡើយប៉ុន្តែជំហររបស់លោកហ៊ុនសែនដែលធ្លាប់ប្រឆាំងចិនបានផ្លាស់ប្ដូរនៅក្រោយព្រឹត្តិការណ៍រដ្ឋប្រហារឆ្នាំ1997ហើយចិនដែលធ្លាប់ត្រូវបានលោកហ៊ុនសែនថ្កោលទោសថាជាឫសគល់នៃបញ្ហានៅកម្ពុជាក៏បានងាកមកគាំទ្រលោកហ៊ុនសែនពេញទំហឹងវិញដែរក្នុងពេលដែលសហគមន៍អន្តរជាតិនាំគ្នាថ្កោលទោសលោកហ៊ុនសែនរឿងធ្វើរដ្ឋប្រហារទម្លាក់ព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិដែលជានាយករដ្ឋមន្ត្រីទី1កើតឡើងពីការបោះឆ្នោតស្របច្បាប់ចិនក៏ជាប្រទេសដំបូងគេបង្អស់បានចេញមុខទទួលស្គាល់ភាពស្របច្បាប់របស់រដ្ឋាភិបាលលោកហ៊ុនសែននៅមុនពេលងាកមកគាំទ្រលោកហ៊ុនសែនចិនធ្លាប់ជាអ្នកគាំទ្រដ៏មុតមាំមួយរបស់គណៈបកហ្វុនស៊ិនប៉ិចតាំងពីទសវត្សរ៍ឆ្នាំ1980ដែលជាចលនាមួយប្រឆាំងនឹងរបបក្រុងភ្នំពេញរហូតដល់មុនរដ្ឋប្រហារឆ្នាំ1997អ្នកជំនាញខ្លះលើកឡើងថាមូលហេតុចិនសម្រាប់ចិត្តបោះបង់ចោលព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិនៅក្រោយពេលរដ្ឋប្រហារដោយសារតែចិនមិនរំពឹងថាព្រះអង្គម្ចាស់អង្គនេះអាចវិលត្រឡប់មកកាន់អំណាចដោយដើមវិញឡើយបន្ថែមពីលើនេះហើយប្រហារជាមូលហេតុសំខាន់បំផុតនោះអ្នកជំនាញថាគឺចិននៅមានមន្ទិលអំពីភាពស្មោះត្រង់របស់ព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិចំពោះប្រទេសចិនដោយសារតែព្រះអង្គម្ចាស់
ធ្លាប់ជាអ្នកគង់នៅនិងរៀនសូត្រនៅក្នុងប្រទេសលោកខាងលិចជាអ្នកប្រជាធិបតេយ្យហើយក៏ជាអ្នកនយោបាយដែលចូលចិត្តមានទំនាក់ទំនងល្អទាំងជាមួយសហរដ្ឋអាមេរិកនិងប្រទេសនៅក្នុងទ្វីបអឺរ៉ុបចាប់តាំងពីពេលនោះមកចំណងទំនាក់ទំនងរវាងលោកហ៊ុនសែននិងអ្នកនយោបាយចិនកាន់តែល្អប្រសើរនិងរឹតតែរឹងមាំឡើងរឹងមាំឡើងរហូតដល់លោកហ៊ុនសែនប្រកាសចាត់ទុកចិនថាជាមិត្តដ៏អស្ចារ្យនិងជាមិត្តដែលគួរឲ្យទុកចិត្តបំផុតរបស់កម្ពុជាខណៈដែលប្រធានាធិបតីចិនលោកស៊ីជីនពីងក៏បានចាត់ទុកកម្ពុជាថាជាមិត្តដៃថែបរបស់ចិនភាពជិតស្និទ្ធរវាងលោកហ៊ុនសែននិងចិនជាការពិតណាស់ជាការបញ្ជូនសារដ៏អាម៉ាស់មួយសម្រាប់ប្រទេសវៀតណាមដែលធ្លាប់ជាអ្នកជួយជ្រោមជ្រែងលើកបន្ទប់លោកហ៊ុនសែនឲ្យឡើងកាន់អំណាចភាពអាម៉ាស់ដែលត្រូវបានគេមើលឃើញថាធ្ងន់ធ្ងរបំផុតមួយរបស់រដ្ឋាភិបាលវៀតណាមនៅចំពោះមុខទំនាក់ទំនងកម្ពុជាចិនគឺជំហររបស់កម្ពុជាលំអៀងខ្លាំងទៅរកភាគីចិននៅក្នុងចំនួនសមុទ្រចិនខាងត្បូងដែលមានវៀតណាមជាដៃគូចំនួនជាមួយនឹងចិនលោកហ៊ុនសែនហាក់មិនបានរវីរវល់ឡើយអំពីផលប្រយោជន៍របស់វៀតណាមនៅសមុទ្រចិនខាងត្បូងការរាំងខ្ទប់មិនឲ្យអាស៊ានចេញសេចក្តីថ្លែងការណ៍រួមនៅឆ្នាំ2012ពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះគឺជាឧទាហរណ៍ស្រាប់និន្នាការខ្លាំងក្លារបស់លោកហ៊ុនសែនទៅខាងចិននៅពេលនោះត្រូវបានពលរដ្ឋវៀតណាមជាអ្នកលេង Facebook ខ្លះចេញមករិះគន់លោកហ៊ុនសែនចំចំតែម្ដងដោយចាត់ទុកលោកហ៊ុនសែនថាជាមនុស្សរមើលគុណក្បត់នឹងប្រទេសវៀតណាមដែលធ្លាប់បានជួយជ្រោមជ្រែងលោកនៅក្នុងអតីតកាលក៏ប៉ុន្តែភាសារិះគន់ធ្ងន់ធ្ងរដូចនេះគេមិនធ្លាប់បានឮចេញពីមាត់របស់អ្នកនយោបាយវៀតណាមនោះឡើយទោះជាយ៉ាងណាជាការឆ្លើយតបទៅកាន់ពលរដ្ឋវៀតណាមហើយប្រហែលជាទៅកាន់រដ្ឋាភិបាលវៀតណាមដែរក៏ថាបានគឺលោកហ៊ុនសែនហាក់មិនបានទុកមុខទុកមាត់ឲ្យវៀតណាមដែលជាមិត្តចាស់ជិតស្និទ្ធបំផុតនោះដែរលោកហ៊ុនសែនបានឆ្លើយបែបឌឺដងទៅវិញថាវៀតណាមមិនមែនជាឪពុកម្ដាយរបស់លោកហើយក៏មិនមែនជាស្ដេចឬក៏ជាចៅហ្វាយនាយរបស់លោកនោះដែរអ្នកដែលលោកត្រូវស្មោះត្រង់ជាមួយគឺពលរដ្ឋខ្មែរព្រះមហាក្សត្រនិងប្រពន្ធរបស់លោកលោកហ៊ុនសែនសុំកុំឲ្យវៀតណាមយករឿងរ៉ាវផ្ទៃក្នុងរបស់ខ្លួនមកទម្លាក់កំហុសលើរូបលោកចំណែកក្រសួងការបរទេសកម្ពុជាក៏បានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសពលរដ្ឋវៀតណាមចំពោះការប្រមាថមកលើលោកហ៊ុនសែនផងដែរគេពិបាកប្រកែកណាស់ថាទំនាក់ទំនងរវាងលោកហ៊ុនសែននិងចិនមានភាពល្អប្រសើរជាងទំនាក់ទំនងរវាងលោកហ៊ុនសែននិងរដ្ឋាភិបាលវៀតណាមក្នុងពេលបច្ចុប្បន្នអ្នកជំនាញផ្នែកទំនាក់ទំនងអន្តរជាតិរបស់វៀតណាមខ្លះចាត់ទុកកម្ពុជាថាជាសម្ព័ន្ធមិត្តរបស់ចិននៅក្នុងតំបន់រួចទៅហើយដោយសារតែពួកគេមើលឃើញថាកម្ពុជាមានទំនាក់ទំនងល្អជាមួយចិនស្ទើរគ្រប់វិស័យតាំងពីនយោបាយការទូតសេដ្ឋកិច្ចពាណិជ្ជកម្មជំនួយបរទេសសមុទ្រចិនខាងត្បូងគម្រោងខ្សែក្រវ៉ាត់និងផ្លូវនិងកិច្ចសហប្រតិបត្តិការផ្នែកយោធាព្រោះតែបច្ចុប្បន្នចិនគឺជាអ្នកផ្ដល់ជំនួយផ្នែកយោធាច្រើនជាងគេមកដល់របបលហ៊ុនសែនបើប្រៀបធៀបជាមួយនឹងប្រទេសវៀតណាមដែលជាមិត្តចាស់អាចទទួលបានផលច្រើននៅក្នុងទំនាក់ទំនងជាមួយនឹងចិនរាប់តាំងពីនយោបាយសេដ្ឋកិច្ចពាណិជ្ជកម្មការទូតជំនួយការបរទេសនិងយោធាហើយជាពិសេសចិនក៏អាចជាមហាអំណាចដែលអាចការពាររបបលហ៊ុនសែនតាមរយៈការទទួលស្គាល់ភាពស្របច្បាប់នៃរបបរបស់លោកបើទោះបីជាលោកបំផ្លាញលទ្ធិប្រជាធិបតេយ្យឬក៏ធ្វើទុកបុកម្នេញលើសកម្មជននយោបាយសិទ្ធិមនុស្សនិងសង្គមស៊ីវិលយ៉ាងណាក្តីរឿងនេះចិនបានធ្វើជាច្រើនដងរួចមកហើយទោះបីយ៉ាងណាក៏ដោយរបបលហ៊ុនសែនហាក់មិនបានបោះបង់ចោលប្រទេសវៀតណាមទាំងស្រុងនោះដែរគេសង្កេតឃើញថាការផ្លាស់ប្តូរដំណើរទស្សនកិច្ចរវាងថ្នាក់ដឹកនាំនិងមន្ត្រីកំពូលនៃប្រទេសទាំងពីរនៅតែបន្តកើតមានជាហូរហែភាគីទាំងពីរនៅតែបន្តរក្សាទំនាក់ទំនងល្អនៅក្នុងការជំរុញការផ្ដោះប្ដូរពាណិជ្ជកម្មនិងវិនិយោគជាពិសេសនៅស្ទើរតែរាល់ជំនួបថ្នាក់ដឹកនាំនយោបាយនៃប្រទេសទាំងពីរគេតែងតែប្រាជ្ញាគោរពនៅឯករាជ្យអធិបតេយ្យបូរណភាពទឹកដីការមិនជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងនៃប្រទេសរៀងៗខ្លួនការមិនអនុញ្ញាតឲ្យភាគីណាមួយប្រើប្រាស់ទឹកដីសម្រាប់បង្កអសន្តិសុខដល់ប្រទេសទាំងពីរនឹងការសន្យាដោះស្រាយចំនួនរវាងប្រទេសទាំងពីរដោយសន្តិវិធីជាដើមទំនាក់ទំនងរវាងថ្នាក់ដឹកនាំខេត្តរបស់កម្ពុជាជាមួយនឹងថ្នាក់ដឹកនាំខេត្តដែលជាប់ព្រំប្រទល់ជាមួយនឹងប្រទេសវៀតណាមក៏មានដែរមានការបង្កើនកិច្ចសហប្រតិបត្តិការថែរក្សាសន្តិសុខនៅតាមព្រំដែន
ការបង្ក្រាបការជួញដូរមនុស្សនិងគ្រឿងញៀនជាដើមលើកពីនេះភាគីវៀតណាមក៏តែងតែស្នើឲ្យរដ្ឋាភិបាលកម្ពុជាជួយមើលថែទាំពលរដ្ឋវៀតណាមឲ្យដូចប្រជាពលរដ្ឋដទៃទៀតដែលកំពុងរស់នៅលើទឹកដីកម្ពុជាក្រៅពីនោះជនជាតិវៀតណាមក៏ត្រូវបានរបបលហ៊ុនសែនអនុញ្ញាតឲ្យបង្កើតសមាគមនៅស្ទើរតែគ្រប់ខេត្តក្រុងទូទាំងប្រទេសខណៈដែលស្ទូបអនុសាវរីយ៍មិត្តភាពកម្ពុជាវៀតណាមក៏ត្រូវបានសាងសង់ពាសពេញប្រទេសផងដែរបើនិយាយអំពីកិច្ចសហប្រតិបត្តិការនៅក្នុងតំបន់វិញកម្ពុជានិងវៀតណាមក៏នៅមានចំហរួមនៅក្នុងរឿងខ្លះដែរដោយជាការរួមគ្នាប្រឆាំងទៅនឹងគម្រោងសាងសង់ទំនប់វារីអគ្គិសនីនៅខ្សែទឹកខាងលើនៃទន្លេមេគង្គរបស់ប្រទេសឡាវដែលអាចបង្កផលប៉ះពាល់ដល់កម្ពុជានិងវៀតណាមដែលស្ថិតនៅខ្សែទឹកខាងក្រោមនៃទន្លេមេគង្គកម្ពុជាមិនអាចបោះបង់ចោលវៀតណាមបានទាំងស្រុងនោះទេក្រៅតែពីជាសមាជិកអាស៊ានដូចគ្នានិងជាប្រទេសជិតខាងភូមិផងរបងជាមួយគ្នាកម្ពុជានៅមានរឿងសំខាន់សំខាន់មួយចំនួនដែលត្រូវដោះស្រាយជាមួយភាគីវៀតណាមជាពិសេសគឺការដោះស្រាយបញ្ហាព្រំដែនគោកដែលនៅសេសសល់និងព្រំដែនទឹកប្រកបដោយភាពចម្រូងចម្រាសរហូតមកទល់នឹងពេលនេះភាគីកម្ពុជានិងវៀតណាមសម្រេចបានការបោះបង្គោលព្រំដែនគោកចំនួន 84% រួចបើហើយចំណែកព្រំដែនទឹកវិញគឺនៅទាំងស្រុងតែម្ដងអ្នកវិភាគធ្លាប់មើលឃើញថាភាពមិនចុះសម្រុងគ្នារវាងអ្នកនយោបាយខ្មែរអំពីការកំណត់ព្រំដែនជាមួយនឹងប្រទេសវៀតណាមអាចនឹងធ្វើឲ្យមានបញ្ហាបោះបង្គោលព្រំដែននេះអូសបន្លាយពេលយូរអង្វែងបន្តទៀតក្នុងពេលជាមួយគ្នានេះភាគីវៀតណាមហាក់នៅមិនទាន់មានភាពស្មោះត្រង់ជាមួយនឹងកម្ពុជាអំពីការដោះស្រាយបញ្ហាព្រំដែននេះនៅឡើយទេជាញឹកញយវៀតណាមបានលួចសង់បន្ទាយឬក៏ពោះយាមនៅលើតំបន់សឬតំបន់មិនទាន់ដោះស្រាយរួចរាល់នៅតាមបណ្ដោយព្រំដែនរហូតតរតែកម្ពុជាតវ៉ាខ្លាំងទើបអាជ្ញាធរវៀតណាមព្រមរុះរើដកចេញទៅវិញទៅលើទាំងនេះបានធ្វើឲ្យពលរដ្ឋខ្មែរបន្តមានមន្ទិលសង្ស័យចំពោះមហិច្ឆតាលួចទឹកដីខ្មែរពីសំណាក់ប្រទេសវៀតណាមមែនតែនទៅនៅពេលដែលនិយាយដល់រឿងទឹកដីពលរដ្ឋខ្មែរមិនដែលទុកចិត្តវៀតណាមម្ដងណាឡើយហើយពលរដ្ឋខ្មែរមួយភាគធំក៏មិនចង់ឲ្យរដ្ឋាភិបាលកម្ពុជាមានភាពល្អងល្អើនខ្លាំងពេកជាមួយនឹងរដ្ឋាភិបាលវៀតណាមនោះដែរព្រោះខ្លាចថាកម្ពុជាអាចធ្លាក់ក្នុងអន្ទាក់កលល្បិចរបស់វៀតណាមដូចក្នុងពេលអតីតកាលទោះយ៉ាងណាការបែរទិសដៅរបស់កម្ពុជាទៅជិតស្និទ្ធជាមួយនឹងប្រទេសចិនជ្រុលហួសហេតុពេកក៏កំពុងបង្កជាការបារម្ភសម្រាប់ប្រជាពលរដ្ឋខ្មែរផងដែរការពិតណាស់ទាំងប្រទេសវៀតណាមក្តីទាំងចិនក្តីសុទ្ធតែធ្លាប់បានចូលរួមបង្កការលំបាកនិងវិនាសកម្មនៅកម្ពុជាក្រៅពីធ្លាប់បានធ្វើបាបសង្កត់សង្កិនពូជសាសន៍ខ្មែរនៅក្នុងពេលអតីតកាលវៀតណាមក៏បានលើបយកទឹកដីខ្មែរស្ទើរមួយចំហៀងនគរនៅកម្ពុជាក្រោមធ្វើឲ្យខ្មែរក្រោមជាម្ចាស់ស្រុករស់នៅខ្វះសិទ្ធិសេរីភាពលើទឹកដីកំណើតដូនតារបស់ខ្លួនរហូតមកដល់ពេលបច្ចុប្បន្នរីឯវត្តមាននៃជនជាតិវៀតណាមនៅលើទឹកដីកម្ពុជាបច្ចុប្បន្ននៅតែបន្តធ្វើឲ្យពលរដ្ឋខ្មែរមានក្តីបារម្ភនិងពុំសូវសប្បាយចិត្តនោះឡើយចំណែកចិនវិញចិនធ្លាប់បានគាំទ្ររបបខ្មែរក្រហមដែលប្រព្រឹត្តអំពើប្រល័យពូជសាសន៍នៅកម្ពុជាក្នុងពេលដែលពួកគេកាន់អំណាចរីឯក្នុងពេលបច្ចុប្បន្នក៏មានពលរដ្ឋខ្មែរមិនតិចទេដែលរងទុក្ខវេទនាបាត់បង់ដីធ្លីស្រែចម្ការផ្ទះសម្បែងប្រទេសបាត់បង់ធនធានធម្មជាតិធនធានរ៉ែនិងការបំផ្លិចបំផ្លាញបរិស្ថានដោយសារការវិនិយោគរបស់ក្រុមហ៊ុនចិននេះគេនៅមិនទាន់និយាយដល់បញ្ហាអសន្តិសុខជាច្រើនបង្កឡើងដោយជនជាតិចិនរស់នៅក្នុងទឹកដីកម្ពុជាផងនោះទេរដ្ឋាភិបាលចិនក៏មិនដែររវីរវល់ដល់រឿងអធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សនៅកម្ពុជានោះដែរបើទោះបីជាចិនក៏ជាប្រទេសម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ក្តីជារួមលោកហ៊ុនសែនហាក់មិនបានបោះបង់វៀតណាមចោលទាំងស្រុងនោះទេប៉ុន្តែនៅក្នុងពេលជាមួយគ្នាលោកហ៊ុនសែនក៏បានព្យាយាមបង្កើនភាពស្និទ្ធស្នាលជាមួយចិនជ្រុលហួសហេតុពេកដែរដែលធ្វើឲ្យពលរដ្ឋខ្មែរមួយចំនួនធំមានការបារម្ភអំពីជោគវាសនារបស់ប្រទេសកម្ពុជានៅចំពោះមុខការប្រកួតប្រជែងឥទ្ធិពលភូមិសាស្ត្រនយោបាយរបស់ប្រទេសមហាអំណាចនៅក្នុងតំបន់ការប្រកាន់ភ្ជាប់នូវគោលការណ៍មិនយកប្រទេសណាជាសត្រូវការប្រកាន់ភ្ជាប់នូវគោលនយោបាយការបរទេសអព្យាក្រឹតអចិន្ត្រៃយ៍មិនចូលបក្សសម្ព័ន្ធនិងសន្តិសុខសហវិជ្ជមានជាមួយនឹងប្រទេសជិតខាង
និងប្រទេសផ្សេងទៀតនៅលើពិភពលោកយ៉ាងពិតប្រាកដមួយត្រូវបានគេមើលឃើញថាជាជម្រើសដ៏ល្អបំផុតសម្រាប់ប្រទេសកម្ពុជានៅពេលបច្ចុប្បន្នខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាំលោកលោកស្រីកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រី5ហាក់សັດព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីនិងសម្ដេចម៉ែបានយាងនិវត្តន៍មកដល់កម្ពុជាវិញហើយនៅរសៀលថ្ងៃទី25ខែកញ្ញានេះក្រោយគង់នៅប្រទេសចិនអស់រយៈពេលជាង1ខែដើម្បីពិនិត្យព្រះរាជសុខភាពក្រុមមានដឹកនាំកម្ពុជាក្នុងរបបក្រុងភ្នំពេញរួមមានប្រធានប្រសិទ្ធិលោកសាយឈុំប្រធានរដ្ឋសភាលោកហេងសំរិននិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរួមទាំងមន្ត្រីជាន់ខ្ពស់មួយចំនួនទៀតបានទៅទទួលព្រះរាជដំណើររបស់ព្រះអង្គនៅវិលយន្តហោះអន្តរជាតិភ្នំពេញព្រះមហាក្សត្រនរោត្តមសីហមុនីមានព្រះជន្ម69ព្រះវស្សាព្រះអង្គទ្រង់យាងទៅពិនិត្យព្រះរាជសុខភាពនៅប្រទេសចិនជាទៀងទាត់ក៏ប៉ុន្តែជួនកាលទ្រង់យាងទៅប្រទេសចិនមុនកាលវិភាគដែរនៅពេលដែលរបបលោកហ៊ុនសែនធ្វើច្បាប់ណាមួយដែលប្រឆាំងពីស្មារតីនៃរដ្ឋធម្មនុញ្ញចាំលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាការផ្សាយរបស់យើងរយៈពេល1ម៉ោងមកនេះបានឈានមកដល់ទីបញ្ចប់ហើយចានាងខ្ញុំខែសុនងសូមអរគុណនិងជូនពរដល់លោកនាងកញ្ញាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីឃ្លៀងឃ្លាតឡើយនិងសូមឲ្យជៀសផុតឆ្ងាយពីជំងឺដ៏កាចសាហាវនេះចានាងខ្ញុំនិងក្រុមការងារវិទ្យុអាស៊ីសេរីទាំងអស់សូមអរគុណនិងសូមជម្រាបលាចា